កងកម្លាំងទ័ពជើងអាកាសរបស់ចិនបានបាញ់សាកល្បងមីស៊ីលបាឡេស្ទិកអន្តរទ្វីបដោយជោគជ័យបន្ទាប់ពីបាញ់ចេញនៅម៉ោងប្រមាណ 8:44 នាទីម៉ោងនៅស្រុកចិនមីស៊ីលបានធ្លាក់ចុះចូលទៅក្នុងសមុទ្រប៉ាស៊ីហ្វិកក្រសួងការពារជាតិចិនបញ្ថែមថាការបាញ់សាកល្បងមីស៊ីលនេះស្ថិតនៅក្នុងគម្រោងសាកល្បងគ្រឿងសព្វាវុធជាប្រក្រតីប្រចាំឆ្នាំរបស់ខ្លួនហើយវាស្របតាមច្បាប់ទម្លាប់នៃប្រពៃណីអន្តរជាតិមិនតែប៉ុណ្ណោះចិនក៏គ្មានបាញ់តម្រង់ឈ្មោះចំផ្ទាំងស៊ីបណាមួយឬបាញ់សម្ដៅយកប្រទេសណាមួយក៏ទេដែរអ្នកជំនាញនៃមជ្ឈមណ្ឌលស្រាវជ្រាវដើម្បីសន្តិភាពរបស់អាមេរិកឈ្មោះថាមជ្ឈមណ្ឌល Foundation Carnegie បានបញ្ជាក់ថាសកម្មភាពបាញ់មីស៊ីលរបស់ចិនជាប្រការកម្រមែនទែនតាំងពីអំឡុងទសវត្សរ៍1980មកចិនពុំដែលនឹងបាញ់សាកល្បងមីស៊ីលប្រភេទខ្នាតធំដូចនេះឡើយត្បិតថាមីស៊ីលបាឡេស្ទិកអន្តរទ្វីបរបស់ចិននៅពេលនេះអាចបាញ់ឆ្លងទ្វីបឆ្លងសមុទ្រនិងមានសមត្ថភាពបំពាក់គ្រាប់ក្បាលនុយក្លេអ៊ែរទៀតផងប្រតិកម្មភ្លាមៗការសាកល្បងមីស៊ីលបាញ់ឆ្លងទ្វីបរបស់ចិនធ្វើឲ្យរដ្ឋាភិបាលក្រុងតូក្យូព្រួយបារម្ភផងនិងខឹងសម្បាផងជប៉ុនខឹងក៏ពីព្រោះតែរដ្ឋអំណាចទីក្រុងប៉េកាំងបានបាញ់សាកល្បងមីស៊ីលបាឡេស្ទិកដោយគ្មានជូនដំណឹងទុកជាមុនតតទេសោះលោក Yoshimasu Hayashi អ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនបានប្រតិកម្មភ្លាមៗនៅក្នុងថ្ងៃនេះសង្កត់ធ្ងន់ថាការពង្រឹងពង្រីកកម្លាំងយោធារបស់ចិនជាក្តីព្រួយបារម្ភមួយដ៏ធំថ្លែងប្រាប់ទៅកាន់បណ្ដាអ្នកកាសែតនៅតូក្យូអ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនរូបនេះបានគូបង្ហាញដែរថារដ្ឋាភិបាលចិនពឺតប្រឹងតែពីបង្កើនកញ្ចប់ថវិកាការពារជាតិច្រើនឡើងច្រើនឡើងហើយនឹងពង្រឹងសមត្ថភាពនុយក្លេអ៊ែរនិងមីស៊ីលបាឡេស្ទិកអន្តរទ្វីបច្រើនជាលំដាប់ហើយនឹងលឿនរហ័សជាក់ស្ដែងរបាយការណ៍របស់ក្រសួងការពារជាតិសហរដ្ឋអាមេរិកបានចេញផ្សាយនៅក្នុងខែតុលាឆ្នាំ2023បានបញ្ជាក់ថាប្រទេសចិនអភិវឌ្ឍកន្លែងស្តុកអាវុធនុយក្លេអ៊ែរយ៉ាងលឿនរហ័សហើយពីអំណះតទៅរហូតដល់ឆ្នាំ2030រដ្ឋអំណាចចិនអាចនឹងមានគ្រាប់ក្បាលនុយក្លេអ៊ែរគ្រាប់ក្បាលបរមាណូប្រើប្រតិបត្តិការបានចំនួនជាង 1,000 គ្រាប់ឯណោះពលគឺគុណទ្វេដងនឹងចំនួនចិនដែលមានសពថ្ងៃសពថ្ងៃនេះសហរដ្ឋអាមេរិកមានគ្រាប់នុយក្លេអ៊ែរចំនួនជាង3,700គ្រាប់រុស្ស៊ីជាង4,480គ្រាប់ហើយចំណែកចិនមានត្រឹមតែជាង400គ្រាប់តែប៉ុណ្ណោះនេះបើតាមទិន្នន័យកាលពីឆ្នាំទៅមិញរបស់វិទ្យាស្ថានអន្តរជាតិស្រាវជ្រាវដើម្បីសន្តិភាពឈ្មោះថា SIPRI នៅទីក្រុង Stockholm ទោះបីជាម្ដេចក្ដីនៅក្នុងរបាយការណ៍របស់ក្រសួងការពារជាតិចិនរដ្ឋអំណាចទីក្រុងប៉េកាំងក៏បានលើកឡើងនៅក្នុងសម្ដីបែបដាក់ខ្លួនថាសមត្ថភាពនុយក្លេអ៊ែររបស់ចិននៅមានចំនួនតិចតួចណាស់បើធៀបទៅនឹងសហរដ្ឋអាមេរិកហើយចិនក៏ទុកគ្រាន់តែដើម្បីការពារខ្លួនមួយគត់